អភិបាលខេត្តគូដុកក្អែលប្រធានផ្សារស្អាងបាទបញ្ចេញគាត់ក៏ដល់ងូតទឹកបាទបាទជីក៏អត់គាត់ងូតទឹកតែគាត់ដុកក្អែលបាទអត់ងូតទឹកអត់ដុកក្អែលឬក៏គាត់អត់ងូតហ្មងបាទខែនេះខែរងាដែរបន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលបានប្រកាសឈប់ឲ្យប្រធានផ្សារទូទាំងប្រទេសបាទប្រម៉ូទផាស៊ីរាភាស៊ីពីអ្នកលក់ដូរមានកញ្ជើល្អីជាដើមនោះគេសង្កេតឃើញថានៅតាមផ្សារភាគច្រើនលើសលុបបានអនុវត្តតាមតែដោយឡែកលោកប្រធានប៉ៅសេងនៅឆ្លៀតយកលុយពីអ្នកលក់ដូរទាំងនោះបានទៀតដោយមិនខ្លាចញញើតអ្វីទាំងអស់ប្រភពបានសឹកសៀវថារាល់ថ្ងៃគឺត្រូវបង់លុយទៅឲ្យកូនចៅលោកប៉ៅសេងបាទបើមិនបង់គេមិនឲ្យដាក់លក់នោះទេហើយពិសេសទៅទៀតនោះបើហ៊ាននិយាយបែកទៅខាងក្រៅបាននេះតែបែកការនោះគេដឹងក៏មិនឲ្យលោកដែរបញ្ហានេះគួរឲ្យលោកអភិបាលខេត្តមេតាដាក់ភ្នាក់ងារចុះស៊ើបអង្កេតផងព្រោះលោកប៉ៅសេងមានខ្នងបងឯងធំណាស់និងមានអ្នកកាងជាភ្នាក់ងារទូទាស់មួយដែរអាយ៉ាបាទបានតែគេជួយបិទផ្សព្វផ្សាយរឿងហ្នឹងបាទអ្នកណាចောက်ផ្សព្វផ្សាយគេប្រាប់ថាកំសាយអីហ្នឹងហើយមកគ្នាឯងគួរនៅថាយោងតាមប្រភពពីមន្ត្រីមូលដ្ឋាននិងប្រជាពលរដ្ឋក្នុងស្រុកស្អាងខេត្តកណ្ដាលបានឲ្យដឹងថាឈ្មោះឈ្មោះប៉ៅសេងនោះមានខ្នងឯងរឹងមាំនៅក្នុងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទើបអាចបាទថាទើបអាចបោះជើងឈរបាទប្រមុខវិសាវិស័យតាមផ្សារក្នុងស្រុកស្អាងរយៈពេល37ឆ្នាំមកបានថា long time រយៈពេលវែងហើយខ្នងបងឯងរបស់ឈ្មោះឈ្មោះប៉ៅសេងត្រូវបានគេដឹងថាគឺជាលោកជាកំតុងអនុប្រធានយុវឋានចំណូលទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋក្នុងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដូច្នេះហើយទើបឈ្មោះប៉ៅសេងធ្វើអ្វីៗស្រេចតែអំពើចិត្តរបស់ខ្លួនសូម្បីតែប្រធានមន្ទីរសេដ្ឋកិច្ចរាជទូតខេត្តកណ្ដាលក៏មិនហ៊ានប៉ះពាល់ឈ្មោះប៉ៅសេងដែរព្រោះខ្លាចអធិបតីលោកជាកំតុងបាទដែលមានភិហ៊ុនរកស៊ីរាប់សិបឆ្នាំជាមួយឈ្មោះប៉ៅសេងក្នុងការប្រមូលភាសីផ្សារតាមបាទតាមផ្សារនៅស្រុកស្អាងអញ្ចឹងបានន័យថាអធិពលនេះគឺធ្វើឡើងខ្លាំងហើយបាទព្រោះក្នុងនោះលោកជាកំតុងគឺជាខ្នងឯករបស់លោកប៉ៅសេងអញ្ចឹងលោកប្រធានមន្ទីរនៅស្ងៀមបាទតាមទីមន្ទីរខេត្តកដាលបាទអញ្ចឹងមកអ្វីដែលគួរសោកស្ដាយគឺការដែលដើរប្រមូលដែលល្មើសនឹងច្បាប់អើល្មើសហ្នឹងគេថាចិត្តសាស្ត្រហើយនយោបាយរបស់សម្តេចតេជោហ៊ុនសែនលោកបានប្រាប់ហើយថាកុំឲ្យយកពីការលក់ដូរបច្ច័យជឿឲ្យបបជាបរដ្ឋអីព្រោះគាត់លក់បានមកគេថាមកព្រឹកយ៉ាងច្រើនគាត់បាន3 4 5000 10000លោតអស់ហើយសួរថាមានចំណេញណាបាទចំណេញតិចបានន័យថាគាត់ចុះបាទគេចុះតបេះគឺបេះបានមកវាបានប្រមាណប្រហែលជា4 10ដុំហ្នឹងហើយយកមកទូលយកមកដាក់លក់មកបានអាលុយ4 10ដុំយកទៅតិចអង្គទិញជាមហូបបាទប៉ុន្តែអ្វីដែលធ្វើឲ្យមានការមានភាពញេញ៉ៃនោះគឺកូនចៅរបស់លោកប៉ៅសេងដែលក្រោមការបញ្ជារបស់លោកប៉ៅសេងនឹងឲ្យទៅទីលុយមកបើមិនឲ្យគឺឈប់ឲ្យលក់ដូចនេះហើយបើរាយការទៅលើក៏ឈប់ឲ្យលក់ដូចគ្នារាយការគេដឹងបាទដោយហេតុថាលោកជាកំតុងគឺជាមន្ត្រីជាន់ខ្ពស់នៅក្នុងក្រសួងសេដ្ឋកិច្ចនិងរដ្ឋវិធោប៉ុន្តែមន្ត្រីលោកនេះបែរជាមានភិហុនរកស៊ីជាមួយឈ្មោះប៉ៅសេងអាមន្ត្រីដល់កម្រិតកំពូលហើយទៅមានភិហុនរកស៊ីជាមួយប៉ៅកំសេងទៀតជួនកាលអាចហ៊ុនខ្ចល់ហ៊ុនខ្ចល់បើអីចាំទៅយកភិរយទៅខ្ញុំអ្នកប្រមូលលោកជាកំតុងគឺមន្ត្រីជាន់ខ្ពស់នៅក្នុងក្រសួងសេដ្ឋកិច្ចនិងរដ្ឋវិធោប៉ុន្តែមន្ត្រីរងនេះបែរជាមានភិហុនជាមួយនឹងឈ្មោះប៉ៅសេងក្នុងការប្រមូលភាសីតាមផ្សារក្នុងស្រុកស្អាតរហូតដល់37ឆ្នាំហើយនេះទើបរាល់ការដេញថ្លៃប្រមូលភាសីទីផ្សារក្នុងស្រុកស្អាតខេត្តកណ្ដាលតែងតែធ្លាក់ក្នុងកណ្ដាប់ដៃឈ្មោះប៉ៅសេងគ្រប់ពេលឬគ្រប់កន្លែងប្រធានមន្ត្រីសេដ្ឋកិច្ចនិងរដ្ឋវិធោខេត្តកណ្ដាលមិនហ៊ានក្អកជាមួយលោកជាកំតុងនោះទេប្រភពពីមន្ត្រីនៅក្នុងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនឹងបានឲ្យដឹងថាលោកជាកំតុងមានភិហុនរកស៊ីក្នុងការប្រមូលភាសីតាមផ្សារក្នុងខេត្តមួយចំនួនបានឲ្យថាមានខេត្តកណ្ដាលខេត្តមណ្ឌលគិរី
យោហើយមន្ត្រីលោកនេះបានប្រើអំណាចធ្វើអ្វីតាមអំពើចិត្តដើម្បីផលប្រយោជន៍តបខ្លួនយ៉ាងក្រអឺតក្រទមហើយអ្វីដែលជាក់ស្ដែងទៅទៀតដោយតែងដែលតែងថាអាងមានលោកជាកំតុងគឺជាខ្នងរបស់ឯងយ៉ាងរឹងមាំបែបនោះទើបឈ្មោះប៉ៅសេងទទួលបានសិទ្ធិប្រមុខវិស័យតាមផ្សារក្នុងស្រុកស្អាតខេត្តកណ្ដាលរហូតដល់37ឆ្នាំហើយឈ្មោះប៉ៅសេងក៏ប្រើអំណាចគៀបសង្កត់ទៅលើអាជីវកម្មនិងប្រជាពលរដ្ឋដែលរកស៊ីលក់ដូរតាមទីផ្សារក្នុងស្រុកស្អាតខេត្តកណ្ដាលស្អាតតែអំពើចិត្តដូច្នេះអូនលោកដូច្នេះប្រជាពលរដ្ឋក៏បានស្នើសុំទៅលោកអូនពាន់មនីរដ្ឋដែលជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមិនគួរបណ្ដោយឲ្យលោកជាកំតុងធ្វើអ្វីៗសាច់តែចិត្តរបស់ខ្លួនទៀតទេព្រោះថាខ្លួនជាមន្ត្រីក្នុងក្រសួងហិរញ្ញវត្ថុទៅហើយមិនគួរមានភាគហ៊ុនរកស៊ីតាមរបៀបពុករលួយជាមួយឈ្មោះនៅក្នុងខេត្តកណ្ដាលនិងខេត្តមណ្ឌលគិរីនោះទេបាទហើយជាពិសេសទៀតនោះគួរឲ្យអ្នកដែលម៉ៅការពីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនោះបាទនៅតាមផ្សារដេញយកពីផ្សារនោះគួរបាទកុំយកតង់ពីប្រជាពលរដ្ឋដែលលក់កចាញ់ជឿអីបាទអញ្ចឹងលក់លោកប្រាក់ដល់លោកអត់ស្គាល់ពាក្យយកតង់ទៀតដល់ទីលុយរាល់ថ្ងៃនោះត្រឹមត្រូវហើយតាមពិតទៅលោកប៉ៅសេងគាត់មិនមែនខ្លាំងទេបាទបាទបើគាត់ខ្លាំងគាត់ធ្វើប្រហែលជាអាចគាត់ឡើងធ្វើដល់ច្បាយខេត្តឯនោះបាទគាត់ថាបានដែរបាទប៉ុន្តែអ្នកដែលខ្លាំងគឺលោកជាកំតុងជាកំតុងបាទបាទដែលគាត់ក្នុងនាមគាត់ជាមន្ត្រីធំនៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបាទដែលលោកថាមានភាគហ៊ុននៅក្នុងផ្សារនឹងផងហើយនៅផ្សារខេត្តនៅមណ្ឌលគិរីនោះផងអញ្ចឹងជាពិសេសមួយទៀតគឺថាលោកប្រធានមន្ទីរហិរញ្ញវត្ថុខេត្តកណ្ដាលបាទលោកអសមត្ថភាពក្នុងការទប់ស្កាត់រាល់បញ្ហាដែលកើតឡើងចេញពីបុគ្គលពីរនាក់ហ្នឹងបាទចេញពីលោកប៉ៅសេងនិងលោកជាកំតុងបាទអញ្ចឹងហើយបានធ្វើឲ្យមន្ត្រីអស់នោះដើរជន់កអាជីវករដែលគ្នាលក់តាមកញ្ច្រែងល្អីតាមអំពើចិត្តបាទហើយអាជីវករដែលលក់តាមកញ្ជើល្អីនោះគឺគាត់អត់មានលុយច្រើនទេផលិតតែគួនស្នោអ្វីផ្សេងៗដែលគាត់ដូចជាខ្ចងកូនត្រីឬក៏គុលសក្ស្ក្រីគុលចេកដើមចេកបាទគាត់កាប់ពីចម្ការឬក៏ទៅរកពីបឹងពីអីមកយកមកដាក់លក់តាមកញ្ច្រែងល្អីហ្នឹងនៅតាមសញ្ញាប់ស្តង់គេឬក៏តាមផ្លូវបាទចិញ្ចើមផ្លូវហ្នឹងទៅហើយករណីនេះដែលឃើញថាភាពក្រីក្ររបស់ប្រជាពលរដ្ឋទើបសម្ដេចតេជោបានចេញនៅបទបញ្ជាមួយយ៉ាងដាច់ណាត់ថាសូមឲ្យឈប់តាមបណ្ដាផ្សារទាំងអស់កុំយកពីពួកគាត់បាទអ្នកលក់តាមកញ្ច្រែងល្អីហ្នឹងមិនឲ្យយកភាសីពីពួកគាត់ទេបាទប៉ុន្តែនៅលើផ្សារទូទាំងប្រទេសភាគច្រើនគេបានឈប់អស់ហើយគ្មានណាទៅយកពីពួកគាត់ដែលលក់តាមកញ្ច្រែងល្អីគេជឿលក់បន្តិចបន្តួចដែលថាលក់មួយព្រឹកហ្នឹងបានតែយ៉ាងច្រើនចំនួនគាត់បាន10000ចុះបាទហើយចុះបើយើងដកពុនវាគាត់ទៀតវាអស់ហើយអញ្ចឹងនៅសល់តែផ្សារស្អាងនេះមួយទេដែលមានលោកប៉ៅសេងជាប្រធានបាទគ្រប់គ្រងទីនោះហើយមានលោកជាកំតុងដែលមានភាគហ៊ុននៅទីនោះដែរតើលោកដឹងនៅទាំងវើរបស់កូនចៅរបស់លោកដែរឬអត់បាទប៉ុន្តែគេនាំគ្នារិះគន់ថាលោកប៉ៅសេងនិងលោកជាកំតុងមិនថាមិនដឹងទេលោកដឹងពីក្រុមការងាររបស់លោកចោះយកលុយពីអ្នកលក់ដូរតាមកញ្ច្រែងអីនោះប៉ុន្តែលោកធ្វើជាមិនដឹងមិនលឺព្រោះថាលុយទាំងអស់នោះប្រមូលមកចូលលោកប៉ៅសេងដដែលនឹងហើយលោកប៉ៅសេងគាត់បោះជាខែជូនទៅណាខ្លះយើងមិនដឹងប៉ុន្តែអ្វីដែលគួរឲ្យរិះគន់គឺគេរិះគន់លោកបច្ច័យស្រុកស្អាងលោកប្រធានទីសេដ្ឋកិច្ចនៅរាជធានីខេត្តហើយនឹងលោកអភិបាលខេត្តតែម្ដងបាទរឿងផ្សារស្អាងនេះទូរទស្សន៍អនឡាញច្រើនណាស់កាសែតច្រើនណាស់ដែលគេចុះផ្សាយប៉ុន្តែផ្សាយដោយតែផ្សាយបានតែមកផ្សាយទេអស់លោកអត់មានចំណាត់ការសោះបាទអញ្ចឹងបើសិនជាអស់លោកមានចំណាត់ការជឿថាប្រធានផ្សារហ្នឹងមិនអាចធ្វើអ្វីបានប្រទេសប្រដាស់ទេបាទយើងដាក់កម្លាំងសម្ងាត់ទៅបើឃើញក្រុមអ្នកចុះទៅយកលុយពីពួកតាមកញ្ច្រែងអីហ្នឹងចាប់ទៅបាទចាប់យកមកពីនៃគាត់ទៅចាប់តែម្ដងពីរគឺរៀងហ្នឹងបន្ទនេះអស់លោកដូចជាដេកដួលរមួលសំគ្រិចអាកថាកាទេលធំបន្លំដេកបាទចុះបានប្រយោជន៍ដែរខ្លះៗដែរអញ្ចឹងស្ងាត់ស្ងាត់ទៅហ
hầu trong lúc có miền nẹt tu tu mà tiết bà nhưng mình cho phải tranh chấp thế miền nẹt tu tu mà nẹt chăm càng là thế nụ chỉ mà xét không tu tu online cho tới khi ta nộp thì càng à bè thấy ơi bạch sai thì giờ khi dương này đọc về chân tu tu khá có tu tu được phò bảo giáo chân tư bà bật tay sầm rạp thiên âm so mà chia sai mình ai được lùi khắp mọi đường bàn tì bà tôi tha à chi vực co tôi ta nó gọi quát quát ở bên một bó chứ bác lo thế quát tập bè tập tập cuôn tập lật ấy khăn ông băng khăn ông phê khăn ông ấy dù mà luôn tích tuyết này đẹp lát đo bát câu trầy dù mà luôn đo bê bác cho bác cháu người ông luôn dù bùn bị quát chứ ngộp thôi hay lúc bảo xây tất là mình thưa mình ai bàm bàm rồi mà gửi thay bà đây chú à nó có bốn mà nước thao dạ mỗi nước vì sao nào ta bất kia thầy dô tê à thế ta bất tùm đánh tham mình ao dô tê mà mình ao dô tê à nè đại tây do nó cứ kiêm tôi là bàn cho bàn bàn bà mình bàn pram bà mình bàn mà pon pi pon thế giờ hỏi các bạn pram rồi đây để bị chăng anh bị chăng anh ham tha bà hiên từ đây cá ăn lụa lại nặng ăn lụa lại nặng bà hai bữa mình áo còn ăn lụa lại tiệt bà chắc lấy xuống đặt niêu do chuẩn bị nè miên là do chuẩn bị áo gì áo bà chắc áo thế sọc chất đỏ cái thế chun bò về mồi thế cho bò kê một khắp mấy pram rồi thế cho pi mà pon pram lại còn tay anh ấy nhầm dây lên nhá bà pram rồi thì trong khỏi mà tha ăn nó có thể là pram rồi áo ấy đang xong xong lu ở trong ca nghe bao lu bao xế nhá cái áo ấy đang cái chê trong chất đó cái đạm và đặc sản này mà luôn thật đăng hay chim xét này đa tiếng là mỗi mỗi mà nói luôn chốt ba phải giặt luôn luôn bằng pin sầm đây là bao sầm đây để chua hao từng ốc nia đăng từng lục bao xe hay lục chia cầm tông với chẳng đây bởi lục đăng lục chia mặt trời nơi cả xua rành thổ sáp lục đăng ấy bà lục đăng ca nghe bao lục hay chim xét lục thiên ti sẽ cây rành thổ khai cả đá có chẳng đấy hay lục ba khai chẳng khai mấy là ấy có khai ở tập lục này chia cầm tông mấy lấy tu tu sẽ thiên âm bản loa pịa pi bị chia bộ loa pịa chim co nếp xa nong tha sông ao lục rót mặt trời ôn qua mình đi rót bà chơi lục chia cầm tông từ su phong ta hương năng giảng mạch bà mù là hai anh bàn xa nong nơi tại do lôi pi nè lụa đô tam cái chia đây là anh chẳng bà